捉不住影，一追趕變更深，前行仍無盡處。人間太大，萬個可能爭猜算誰共你我相遇。只所不止到此。改寫故事，命裏創傷，為何沒法追知？អាឈិនដុកទ័រហ្វាងទីបំផុតខ្ញុំក៏អាចធ្វើអ្វីដើម្បីឯងបានអត់ទ្រាំឡើយឈិនបងប្រុសត្រង់នេះមើលនោះទេមានសាក់សពឆេះខ្លោចបានន័យថាទីនេះមានអ្នកផ្សេងឆាប់លោតឃ្លីបទៅសុំទៅផងជួយប្រចាំនៅខាងក្រៅសិនទៅសុំទោសបងទៅរកប៉ាអូនហើយគាត់កំពុងតែបញ្ញាប់មកលត់ឃ្លីបរួចហើយពួកយើងឆាប់មើលទៅដុកទ័រហ្វាត់ពេលឯងមើលឃ្លីបនេះរួចឯងនឹងដឹងថាខ្ញុំមិនមែនជាឃាតករពេលឯងសង្ស័យថាខ្ញុំជាឃាតករខ្ញុំខឹងណាស់ឯងជាមិត្តភក្តិចិត្តដិតខ្ញុំឯងមិនជឿខ្ញុំថែមទាំងសង្ស័យខ្ញុំទៀតហើយប្រាប់ថាខ្លួនឯងជាអ្នកជំនាញខ្ញុំនឹងមកឆោតឃាតករពិតប្រាកដឲ្យឯងមើលខ្ញុំដឹងថាហេតុអីបានជាឯងសង្ស័យខ្ញុំព្រោះខ្ញុំខកឯងច្រើនពេកព្រោះខ្ញុំគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនបានរឿងក្តីទាំង3នេះចឹងភីងលីលូវិនហ៊ុយផឹងជាយើខ្ញុំស្គាល់ជនរងគ្រោះទាំង3ទើបមើលទៅដូចជាខ្ញុំពាក់ព័ន្ធនៅក្នុងរឿងនេះទាំងអស់ពេលស្ដាប់ឯងវិភាគចប់ខ្ញុំគិតថាមានហេតុផលខ្ញុំថារឿងទាំងអស់ចម្លែកណាស់ព្រោះពួកដែលស្លាប់ទៅធ្លាប់ប្រើហិង្សាលើគ្នាជេរគ្នាឆ្លោះជាមួយមិត្តភក្តិខ្ញុំពួកគេជាពួកប្រើហិង្សាចូលចិត្តធ្វើបាបមនុស្សទន់ខ្សោយទើបឃាតករមកសម្លាប់ពួកគេដើម្បីរកភាពយុត្តិធម៌ជួយដោះស្រាយបញ្ហាឲ្យមិត្តភក្តិរបស់យើងអាថៃជាមនុស្សស្រឡាញ់ភាពយុត្តិធម៌ហើយស្អប់មនុស្សអាក្រក់ដូច្នេះទើបខ្ញុំសង្ស័យគេដើម្បីបញ្ឆោតចិត្តល្មើសទើបខ្ញុំបោកប្រើ Candy យកខ្លួនឯងធ្វើជានុយខ្ញុំខក Candy ថាព្រមរៀបការជាមួយគេរួចហើយគេក៏បដូរសម្ដីចិត្តអាក្រក់ជេរគេធ្វើបាបគេឲ្យគេឈឺចាប់ជាពួកប្រើហិង្សាលើ Candy ឲ្យ Candy ទៅយំប្រាប់អ្នកផ្សេងទោះជាអាថៃគេវាយខ្ញុំពិតមែនតែគេជួយខាត់ឈាមឲ្យខ្ញុំគេមិនសម្លាប់ខ្ញុំទេទើបខ្ញុំដឹងថាគេមិនមែនជាឃាតករពេលនេះខ្ញុំនៅហាង BBQ ចាំឲ្យឃាតករបង្ហាញមុខ Candy មិនដែលមកទីនេះគេច្បាស់ជាទៅសួរមិត្តភក្តិផ្សេងឲ្យផ្សព្វផ្សាយព័ត៌មានបើឃាតករចង់សម្លាប់ខ្ញុំពិតមែនដើម្បីសងសឹកឲ្យ Candy គេប្រកាសជាមកអ្នកដែលបង្ហាញខ្លួនទីនេះថ្ងៃនេះជាឃាតករពិតប្រាកដហេតុអីបងក៏ល្ងងបែបនេះហេតុអីគាត់មិនព្រមប្រាប់ខ្ញុំបើចង់តាមរកឃាតករហេតុអីគាត់ត្រូវធ្វើម្នាក់ឯងគេប្រហែលជាគិតថាទោះជាប្រាប់ពួកយើងក៏ពួកយើងមិនជឿដែរគេថាយើងសង្ស័យគេទើបសុកចិត្តទៅបន្ថយម្នាក់ឯងយើងបង្ខំឲ្យគាត់ខ្លាចជាបែបនេះយើងធ្វើឲ្យគាត់ត្រូវមានគ្រោះថ្នាក់បងហ៊ាននិយាយថាជាមិត្តគេតែបងមិនដែលដឹងពីភាពឈឺចាប់ក្នុងចិត្តគេទេប៉ុន្តែគេធ្វើដើម្បីបងសុខចិត្តលះបង់ខ្លួនឯងជួយបងតាមរកឃាតករ
ពេទ្យយ៉ាងចាំបានថាជាយើងហេតុអីក៏ជាលោកខ្ញុំយល់ហើយអាការៈអ្នកជំងឺទាំងអស់អ្នកណាត្រូវគេធ្វើបាបអ្នកណាប្រើហិង្សាអ្នកដឹងច្បាស់មិនមែនជាអ្នកជំងឺតែគឺជាពេទ្យលោកជាឃាតករអូអាការៈឯងធ្វើទុកទៀតហើយឯងបដិទ្ធរឿងទៀតហើយមកទៅជាមួយយើងចាំយើងបើកថ្នាំឲ្យឈប់ធ្វើពុតទៀតទៅបើលោកមិនមែនជាឃាតករលោកមកទីនេះធ្វើអីលោកជាពេទ្យលោកគួរតែជួយអ្នកជំងឺយើងជាពេទ្យតួនាទីយើងជាអ្វីតួនាទីយើងគឺជួយព្យាបាលរោគឲ្យអ្នកជំងឺយើងកំពុងតែធ្វើតួនាទីយើងកុំមកនិយាយផ្ដេសផ្ដាស់នេះលោកសម្លាប់មនុស្សណាយើងមិនបានសម្លាប់មនុស្សទេព្រោះពួកវាមិនមែនជាមនុស្សពួកវាជាសម្រាមយើងគ្រាន់តែកម្ចាត់សម្រាមពួកសម្រាមធ្វើតែរឿងអាក្រក់ធ្វើបាបខ្ញុំទន់ខ្សោយពួកវាសំតែស្លាប់ពួកវាធ្វើឲ្យអ្នកជំងឺចង់សម្លាប់ខ្លួនកុំអីលោកលួកុំអីកុំមករវល់ជាមួយជើងអីលែងខ្ញុំទៅចាំមកនិយាយគ្នាសិនមកលោកលួជួយផងអ្នកណាក៏បានដែរលោកលួជួយផងលោកលួឲ្យខ្ញុំស្លាប់ទៅលោកលួចុះសិនមកចុះសិនមកឲ្យលោកធ្វើអីនឹងលោកលួមានរឿងអីកើតឡើងទៅជួយខ្ញុំធ្វើអីខ្ញុំបើកឡានដឹកអីវ៉ាន់មួយថ្ងៃជើង10ម៉ោងប្រពន្ធខ្ញុំនៅមិនពេញចិត្តទៀតបងឲ្យប្រាក់ខែអូនអស់ហើយអូនចង់យ៉ាងម៉េចទៀតយើងមិនខ្វល់ទេអញចង់ទៅផ្លុំអ្នកណាឬលក់ខ្លួនមកក៏ដោយចាំពីពេលនេះត្រូវរលុយមកឲ្យយើងមួយខែ 20,000 ទៅគ្រប់ចាយអូនគ្មានហេតុផលសោះហើយបើគ្មានលុយចិញ្ចឹមគ្រួសារយ៉ាងម៉េចចង់មានប្រពន្ធកូនធ្វើអីឯងជាប្រុសឬអត់ទៅគ្រាវចោលទៅកុំឲ្យគ្រប់គ្នាគេពិបាកខ្ញុំលាបថ្នាំហើយមានអារម្មណ៍ថាស៊ីសើបើកឡានមិនបានបើខ្ញុំមិនលេបខ្ញុំក៏មិនអាចឃើញរូបភាពពេលបើកឡានឃើញមនុស្សស្រីពាក់អាវក្រហមហោះកាត់ថ្នល់ខ្ញុំក៏ប្រញាប់ជន់ហ្វ្រាំងហើយខ្ញុំក៏ត្រូវគេបុកពីក្រោយត្រូវគេប្តឹងពីបទបើកបរគ្រោះថ្នាក់ខ្ញុំធ្វើការមិនបានប្រពន្ធធ្វើដូចជាចង់សម្លាប់ខ្ញុំទ្រាំលែងបានពិតមែនយើងលូជាជើងបានជោគជ័យគេសម្លាប់ខ្លួនហើយតែបែបនេះបានប្រយោជន៍អីក៏ដូចជាមានក្របបែកម៉ោងជាប់ខ្លួនមិនដឹងថាវានឹងផ្ទុះថ្ងៃណាឯងប្រាប់យើងថាជាពេទ្យមែនទេហេតុអីយើងជួយគេមិនបានយើងមានអារម្មណ៍ថាខុសព្រោះអីទៅហេតុអីទៅព្រោះគេមានប្រពន្ធដាក់សម្ពាធលើគេធ្វើឲ្យគេកើតជំងឺដែលគ្មានថ្ងៃជាឯងដឹងទេចឹងភីងលីជាដើមហេតុនៃជំងឺលួឈីជើបើចឹងភីងលីមិនស្លាប់ទេលួឈីជើក៏មិនបាត់ឈឺដែរទើបលោកសម្លាប់ចឹងភីងលីចោលសុំទោសគេជាអ្នកមករកយើងខ្លួនឯងអាឡូខ្ញុំជាដុកទ័រយ៉ាងជាធូខ្ញុំអ្នកស្រីលួចឹងភីងលីអូអ្នកនាងចឹងដុកទ័រយ៉ាងលោកបានមើលព័ត៌មានអត់បានមើលខ្ញុំដឹងរឿងរបស់អ្នកនាងហើយខ្ញុំចង់ឲ្យលោកជួយបន្តែងខ្ញុំមិនចង់ជាប់គង់លោកជួយចេញលិខិតអះអាងពេទ្យបានទេថាខ្ញុំកើតរោគផ្លូវចិត្តច្រើនណាស់ក៏ទៅមន្ទីរពេទ្យដោយមិនបាច់ចូលគង់គ្មានបញ្ហារឿងតូចតាចប៉ុណ្ណោះអញ្ចេះចុះស្អែកម៉ោង 10 យប់ទៅវិថីទាវហួរអូខេអរគុណច្រើនមិនអីទេយើងងាត់គេចេញមកបានយ៉ាងស្រួលហេតុអីយើងចាំបាច់ឡើងទៅលើក្រែងនឹងប្រាប់ថាមិនចង់ជាប់គុកតាមពិតខ្ញុំយល់ចិត្តនាងច្បាស់ដីជាមួយនឹងកូនស្រីនាងស្លាប់មិនពាក់ព័ន្ធជាមួយនាងទេមែនហើយខ្ញុំក៏ត្រូវគេបង្ខំខ្ញុំក៏មិនចង់ដែរខ្ញុំក៏គួរអាណិនខ្ញុំយល់ហើយវាធ្វើឲ្យនាងចង់ខ្លាចជាឈួតមែនហើយពួកប៉ូលីសចង់ធ្វើឲ្យខ្ញុំឈួតស្លាប់បើខ្ញុំត្រូវពួកគេចាប់បានលោកប្រាប់ពួកគេថាខ្ញុំឈួតបានទេបានគ្មានបញ្ហាទេឲ្យទូរស័ព្ទមកខ្ញុំមកយកធ្វើអីខ្ញុំចង់បង្រៀននាងអាត់ឃ្លីបសម្លេងឲ្យពិសោធន៍បានថានាងឈឺកើតបៃផូឡាព្រោះតែមានមូលហេតុបាន
អានតាមនេះទៅត្រូវដាក់អារម្មណ៍ផងណាទើបអ្នកផ្សេងឆាប់ជឿនាង ខ្ញុំធ្វើខុសធ្ងន់ណាស់ខ្ញុំជ្រុលដៃសម្រាប់កូនពៅធ្វើឲ្យប្តីខ្ញុំលោតសម្រាប់ខ្លួនខ្ញុំមិនចង់ធ្វើបាបពួកគេទេតែគ្មានអ្នកណាជឿខ្ញុំម៉ាក់ក៏ជេរខ្ញុំស្អប់ខ្ញុំធ្វើឲ្យខ្ញុំតានតឹងរស់នៅបន្តទៀតក៏គ្មានន័យដែរដល់ពេលលាលោកនេះហើយហេតុអីប្រយោគនេះប្លែកម្ល៉េះ បើចឹងភីលីធ្លាក់ស្លាប់ព្រោះគេមូលហេតុនៃជំងឺរបស់លួឈីជើតាមពិតចឹងភីលីស្លាប់ទៅជារឿងល្អចំពោះលួសៀវធីងមិនចឹងកុំឲ្យគេពិបាកកុំគិតថាខ្លួនឯងអស់ចាពេកដែលលោកសម្លាប់មនុស្សព្រោះតែចង់បំពេញបំណងរបស់ខ្លួនឯងតែប៉ុណ្ណោះអូឯងយល់ចិត្តយើងល្អមែនទែនយើងជាមនុស្សប្រភេទតែមួយខ្ញុំមិនដែលសម្លាប់មនុស្សទេកុំយកខ្ញុំទៅប្រៀបជាមួយលោកឲ្យសោះចុះលូវិនហ៊ុយលោកសម្លាប់ដែរមែនទេលូវិនហ៊ុយរំលោភហ្វឹងខាវិនធ្វើឲ្យនាងមានជីវិតដូចស្លាប់ទាំងរស់ថែមទាំងបង្ខំប្រពន្ធគេឲ្យលេងសិច3នាក់បំពេញតម្រូវការថែមទាំងថតឃ្លីបគម្រាមនាងគេត្រូវតែវេទនាជាងហ្វឹងខាវិនចង់បានឃ្លីបវិញតែនាងផ្្លាត់ស្នៀតក៏ត្រូវឈឺខ្លួនទៀតពេលដែលហ្វឹងខាវិនចេញទៅហើយយើងក៏ដើរចូលទៅមិនគួរណាចង់មកលួចរបស់អើយពេលឈិនជីហ្វឹងទៅហើយយើងក៏កំចាត់សម្រាមចោលមាត់លោកប្រាប់ថាជួយអ្នកជំងឺធ្វើឲ្យរឿងសម្លាប់មនុស្សខ្លាចជារឿងត្រឹមត្រូវចុះផឹងជាយូលោកកុំប្រាប់ណាថាធ្វើដើម្បីមីលីយើងធ្វើដើម្បីមីលីនាងស្រឡាញ់ផឹងជាយូខ្លាំងណាស់តែផឹងជាយូវាសាវ៉ាវាឃើញក្បាលនាងត្រូវកញ្ចក់គៀបហើយតែវានៅតែមិនខ្វល់ទៀតមីលីមកសុំឲ្យយើងជួយព្យាបាលយ៉ាងគួរឲ្យអាណិតខ្ញុំមិនខ្វល់ទេថាខ្លួនឯងជាសហាយព្រោះគេនៅមានស្រីជាច្រើនទៀតគេទុកនាងត្រឹមតែជារបស់លេងតែខ្ញុំស្រឡាញ់គេពិតមែនខ្ញុំចង់មានកូនឲ្យគេតែគេនៅតែចិត្តខ្មៅគៀបក្បាលខ្ញុំហើយក៏អូសទៅលោកដឹងដែរទេថាខ្ញុំខូចចិត្តខ្លាំងប៉ុណ្ណាពេលនោះឯងក៏នៅដែរឯងក៏ដឹងថាមានរឿងអីកើតឡើងដែរទើបលោកសម្លាប់កាត់ក្បាលផឹងជាយូហើយទុកអសរធីដែលប្រឡាក់ឈាមជាវិធីរបស់លោកធ្វើជាឃាតករត្រូវតែមានលក្ខណៈសម្គាល់ខ្លះយើងតាមពីក្រោយគេរាល់ថ្ងៃទីបំផុតក៏មានឱកាសគេដើរចេញមកពីបារក្រោយមកគេហៅឡានទើបយើងបើកឡានចូលទៅគេគិតថាយើងជាឡានដែលគេហៅទើបបានជាឡើងឡានយើងទៅទាំងស្វឹង
យើងចាក់ថ្នាំសន្លប់ហើយរឹតកវាឲ្យស្លាប់ យើងកាត់ក្បាលវាក្នុងទ្រុងជ្រូកហើយយកសពទម្លាក់ចូលក្នុងចុះក្បាលរបស់គេហេតុអីត្រូវយកទៅចោលនៅក្នុងបន្ទប់ទឹកតើលោកចង់ធ្វើអីឲ្យប្រកាសទៅព្រោះយើងចាំឱកាសទម្លាក់កំហុសឲ្យឯងថ្ងៃនោះយើងតាមឯងពីក្រោយឃើញឯងឡើងភ្នំព្រោះតែខឹងទើបយើងតាមឯងឡើងទៅពេលឯងចេញមកយើងក៏យកក្បាលដាក់ក្នុងបន្ទប់ទឹកសម្បូរបែបណាស់100បន្ទុកពេញផែនការយើងគ្មានចន្លោះសំបីតែបន្តិច perfect បំផុតហេតុអីបានជាឯងធ្វើអញ្ចឹងដាក់ខ្ញុំហេតុអីមកត្រូវទម្លាក់កំហុសឲ្យខ្ញុំទៅវិញវាងលឺជិនរកតម្រុយឃើញកាន់តែច្រើនមិនយូរទេនឹងសើបដល់យើងបើគេចាប់ដាំសង្ស័យឯងយើងក៏រុញទុកបណ្ដោយទឹកទៅលោកគឺជាពេទ្យរបស់ខ្ញុំលោកធ្វើឲ្យខ្ញុំចូលនៅក្នុងសង្គមធ្វើឲ្យខ្ញុំបានជីវិតមកវិញហេតុអីចុងក្រោយលោកជាឃាតករហេតុអីសម្រាប់មនុស្សហើយទម្លាក់កំហុសឲ្យខ្ញុំទៅវិញឯងកុំខឹងខ្លាំងពេកយើងជាពេទ្យមិនមែនជួយឯងតែម្នាក់ទេយើងត្រូវជួយច្រើនអ្នក Candy អានោះទេដែលជួយឯងតែម្នាក់នោះនាងចង់រៀបការជាមួយនឹងឯងកុហកនាងបោះបង់នាងធ្វើបាបនាងយើងមិនបានមូលបង្កាច់ឯងទេឯងជាសម្រាមដូចគ្នាថ្ងៃនេះយើងកំចាត់ឯងចោលមែនហើយខ្ញុំកុហក Candy យើងតាំងចិត្តរៀបអន្ទាក់ចាប់ឃាតករដូចជាឯងឯងធ្វើឲ្យយើងបាត់បង់គ្រប់យ៉ាងយើងត្រូវចាប់ឯងឲ្យបានពិសោធន៍ថាយើងមិនបានធ្វើពិសោធន៍ថាយើងមិនបានធ្វើឯងធ្វើបែបនេះធ្វើអីដំបូងយើងចង់ទុកអក្សរ D ឲ្យឯងអក្សរ D របស់ Candy D គឺ dead ប៉ុន្តែពេលនេះយើងបដូរចិត្តហើយឲ្យឯងសម្រាប់ខ្លួនកិច្ចកំហុសយើងនឹងដុតទីនេះចោលមុននឹងយើងចាក់ចេញគ្មានបន្សល់ផុសតាំងអ្វីឡើយត្រូវយកឲ្យដុកទ័រ
ខ្ញុំថតទុកហើយខ្ញុំថតទុកហើយត្រូវយកឲ្យដុកទ័រឲ្យបានយើងយល់ច្រឡំលើដានខែមករហូតហេតុអីទៅហេតុអីគាត់ត្រូវធ្វើដល់ថ្នាក់នេះគ្មានអ្នកណាឲ្យគាត់រកមុខឃាតករហេតុអីទៅគ្រូពេទ្យគាត់ចាំមិនហើយយើងប្រឹងអស់ពីសមត្ថភាពហើយពេលនេះអ្នកជំងឺចិត្តស្លាប់ហើយឆាប់ទៅរកគេទៅណាបងប្រុសប្អូនស្រីខ្ញុំមិនបានច្រើនម៉ាក់នាងធ្លាក់ចិនដើរទេខ្ញុំដឹងបងមិនបានធ្វើទេខ្ញុំដឹងម៉ាក់នាងគាត់ព្យាយាមដើម្បីការពារពួកនាងខ្ញុំមិនបន្ទោសម៉ាក់នាងទេដុកទ័រអាឈីឯងបន្ទោសខ្ញុំដែរទេអត់ទេយើងជាមិត្តនឹងគ្នាខ្ញុំនៅចាំនាំឯងទៅឆៃគ្រីឡាជួយមើលប្អូនស្រីខ្ញុំផងអញត្រូវតែមកកើតអីខ្ញុំហត់ណាស់ខ្ញុំសុំសម្រាប់មួយផ្លែតអត់ទេបងប្រុសបងកុំស្លាប់អីកុំស្លាប់ជួយដាក់គាត់ផងដានខើក្រោកឡើងកូនជួយដាក់បងឡើងមកម្រាមជឿសពនៅកន្លែងកាត់ហេតុពិសោធន៍ឃើញថាគឺជាសពរបស់យ៉ាងជាធូដុកទ័រនៅមន្ទីរពេទ្យលីងជឿស្មានមិនដល់ទេមើលមិនដឹងមែនថាជាឃាតករមនុស្សគេមិនឲ្យមើលតែសមោក្រៅទេយើងបានឆែកឆេរផ្ទះនិងអอฟហ្វិសរបស់យ៉ាងជាធូហើយរកឃើញរូបថតជាច្រើនសន្លឹកដែលមានគេនៅជាមួយបានន័យថាអ្នកដែលថតរូប Party BBQ ថ្ងៃនោះគឺជាគេហើយយើងក៏សួរអ្នកជំងឺរួមកិច្ចការឲ្យដុកទ័រយ៉ាងជាអ្នកថតរូបពិតមែនយើងជឿថានៅពេលដែលកើតហេតុដូចឃ្លីបដែលទួងជីងឈីបានថតទុកអញ្ចឹងទួងជីងឈីបានមកឆោតឃាតករចេញមកហើយក៏បានតស៊ូជាមួយគ្នាទួងជីងឈីត្រូវយ៉ាងជិនធូចាក់ច្រានកំបិតដួលនៅលើដីយ៉ាងជិនធូក៏បានដុតបំផ្លាញផតតាំងតាមមនុស្សស្មានថាត្រូវដុតខ្លួនឯងសោះត្រូវហើយក្រុមពលរដ្ឋអគ្គិភ័យបានស្មានថាជាការដុតបំផ្លាញគេរកឃើញក្អែលប្រេងនៅកន្លែងកើតហេតុពួកគេសួរអ្នកធ្វើការសម្អាតនៅម្ដុំនោះឃើញថាក្នុងហាង BBQ នោះគ្មានរបស់ឆាបភ្លើងអ្វីឡើយជឿថាមានអ្នកក្រៅយកចូលទៅយ៉ាងជាធូប្រហែលជាអ្នកយកចូលទៅគេរៀបផែនការយូរហើយកសលវិច័យប្រាប់ថាយ៉ាងជាធូស្លាប់ព្រោះអត់ខ្យល់បាក់ឆ្អឹងជាច្រើនកន្លែងប្រហែលជាអបតហេតុពេលដុតភ្លើងគេស្រូបផ្សែងចូលទៅសន្លប់ហើយក៏ដាច់ខ្យល់ស្លាប់ចុងក្រោយសាកសពត្រូវភ្លើងឆេះខ្លោចអស់សាំងបបកម្មចុងក្រោយទៅទេវតាដាក់ទោសតែទួងជីងឈីងត្រូវបានគេចាក់ជាច្រើនក្បិតតែមិនបានត្រូវភ្លើងឆេះនៅកន្លែងកើតហេតុទេគេរត់ចេញមកទាន់ពេលហើយត្រូវបញ្ជូនទៅមន្ទីរពេទ្យបានជួបនឹងដុកទ័រជាមួយនឹងខឺឡាន់ប្អូនស្រីគេជាលើកចុងក្រោយគួរស្ដាយដែលទួងជីងឈីត្រូវបានស្លាប់គួរឲ្យស្ដាយពិតមែនតែខ្ញុំថាគេក្លាហានណាស់គេប្រើទង្វើពិសោធន៍ភាពស្អាតស្អំទោះបីជាយ៉ាងណាចាប់ឃាតករបានហើយទីបំផុតបំបីសំណុំរឿងបានហើយណាម៉ាដាមជីវរកឃើញឃាតករសម្រាប់ប្តីម៉ាដាមហើយសង្ឃឹមថាអាចទម្លាក់រឿងនេះចោលបានហើយខ្ញុំនឹងចាប់ផ្ដើមថ្មីពេលរៀបចំបុណ្យសពឲ្យប្តីខ្ញុំហើយខ្ញុំនឹងឆាប់មកធ្វើការវិញខ្ញុំនៅរងចាំណា
អត់កាលីមានកិច្ចការដែរ យើងរកឃើញទូរស័ព្ទទួងជញ្ឈិញនៅក្នុងភ្នក់ភ្លើងក្នុងនេះមានឃ្លីបប្រហែលជាចង់ផ្ញើឲ្យលោកទូរស័ព្ទគេជាភស្តុតាងយកទៅមិនបានខ្ញុំចម្លងឃ្លីបទុកចាំខ្ញុំផ្ញើឲ្យលោក ដុកទ័រខ្ញុំជិតចាប់ឃាតករបានហើយយើងនឹងបានត្រឡប់ទៅធ្វើជាមិត្តភក្តិត្រឡប់ទៅរកប្អូនស្រីយើង3នាក់នឹងទៅដើរលេង ដឹកតាលោកថាទៅឆាញ់គ្រីឡាទេ ឆេញគ្រីឡានៅយូណានហ្នឹង ហ្នឹងហើយលើថាទៅនោះស្អាតណាស់ដូចជាឋានសួគ៌អញ្ចឹង ធ្លាប់មានអ្នកនិពន្ធជនជាតិអង់គ្លេសសរសេររឿងទឹកដីនៃក្តីសម័យនៅក្រោមមេឃគេប្រាប់ថាទីនោះស្អាតដូចជាឋានសួគ៌អញ្ចឹង ស្ដាប់ទៅទំនងជាសប្បាយណាស់ខ្ញុំធំប៉ុណ្ណឹងហើយមិនដាច់ចេញពីហុងកុងទេ ហ៎ ឯងមិនដែលជាយន្តហោះទេអី មិនដាច់ទេអញ្ចឹងយើង3នាក់ទៅដើរលេងជាមួយគ្នាទៅ ល្អណាស់ តែទីនោះអាចធ្វើឲ្យមនុស្សខ្លាចខ្ពស់ កុំខ្លាចអីផឹកថ្នាំបានកុំខ្លាច ត្រូវហើយសំខាន់គឺលោកនាំក្រុមគ្មានអ្វីគួរខ្លាចទេ បានតាចាំធីមនេះចប់សិនខ្ញុំបង្រៀនរួចអស់ហើយ គ្មានបញ្ហាយើង3នាក់ទៅដើរលេងជាមួយគ្នាខ្ញុំនៅចាំណា ចាំតែពួកលោកនឹងឲ្យខ្ញុំគ្មានបញ្ហាទេ ចុះបើសិនជាមានរឿងក្តីអី អញ្ចឹងពួកលោកចាំខ្ញុំផងសុំបងណា និយាយទៅឡើងយន្តហោះត្រូវធ្វើមិនទៅលោកយ៉ាងម៉េចទៅហើយ ខ្ញុំកើតមកសំណាងអាក្រក់ខ្ញុំកុហកច្រើនព្រោះខ្ញុំមានម្ដាយអាក្រក់ខ្ញុំមានអារម្មណ៍ថាអាម៉ាស់ណាស់តែខ្ញុំសំណាងបំផុតគឺខ្ញុំបានស្គាល់ឯងដើមឡើយជា fan club ក៏ខ្លាចជាកូនសិស្សបានធ្វើជាមិត្តភក្តិ ឯងប្រាប់ថានឹងដាក់ឈ្មោះខ្ញុំចូលនៅក្នុងសិភៅដែរខ្ញុំសប្បាយចិត្តណាស់ខ្ញុំអរគុណឯងពិតមែនប៉ុន្តែអតីតកាលបានលាតត្រដាងខ្ញុំយល់ថាគ្មានតម្លៃដល់ខ្ញុំមិនហ៊ានប្រាប់ថាខ្ញុំជាមិត្តភក្តិឯងសុបិនអាក្រក់ទាំងអស់ចាប់ផ្ដើមពេលដែលខ្ញុំបានជួបម៉ាក់ខ្ញុំម្ដងទៀតខ្ញុំគិតថាដំបូងខ្ញុំចង់ទៅហើយតែខ្ញុំនៅតែបកទៅរកម៉ាក់ខ្ញុំវិញទោះយ៉ាងណាម៉ាក់ជាសាច់ញាតិតែម្នាក់របស់ខ្ញុំចុងក្រោយខ្ញុំក៏ដើរតាមម៉ាក់ឡើងទៅលើខ្ញុំមិនបានរំពឹងអ្វីស្រាប់ហើយតែខ្ញុំនៅតែអស់សង្ឃឹមម៉ាក់សឹងតែចាំខ្ញុំមិនបានថាខ្ញុំជាកូនក្រោយពីឆ្លោះគ្នាហើយខ្ញុំក៏ចាកចេញទៅខ្ញុំមិនស្មានដល់ថាម៉ាក់ទៅរកខ្ញុំនៅបន្ទប់ទុកសាកសពហើយក៏បានឃើញធាតុពិតរបស់ម៉ាក់ខ្ញុំមនុស្សចេតនាតិចតួចក៏រលាយបាត់អស់ខ្ញុំយកលុយ 50,000 ត្រឡប់ទៅរកម៉ាក់ខ្ញុំវិញខ្ញុំគិតថាពេលបានកាត់មកហើយខ្ញុំនឹងឈប់ទៅរកគាត់ទៀតចុងក្រោយខ្ញុំក៏ឃើញរូបភាពដែលខ្ញុំមិនចង់ឃើញខ្លាំងបំផុតនេះម៉ាក់ធ្វើស្អីហ្នឹងសែបថ្នាំទៀតហើយ ឯងធ្វើស្អីហ្នឹងពាក់ព័ន្ធស្អីជាមួយឯង ម៉ាក់គិតតែសែបថ្នាំហើយសុំលុយមើលសភាពម៉ាក់ចុះមនុស្សមិនដូចមនុស្សខ្មោចមិនដូចខ្មោចអស់ផ្លូវកែហើយហេតុអីម៉ាក់ធ្វើខ្លួនបែបនេះហ៎បើម៉ាក់កុំឲ្យគេបោកប្រាក់ម៉ាក់ក៏ពឹងលើខ្លួនឯងបានឬពឹងលើមនុស្សប្រុសអញ្ចឹងឯងមើលម៉ាក់ចុះពីមុនជាស្រីកំដរផឹកពេលនេះខ្លាចជាស្រីខូចថែមទាំងសែបថ្នាំទៀតទៅកូនក៏មិនខ្វល់សំជាម្ដាយគេដែរទេមានម្ដាយជាកាកសំណល់បែបនេះខ្ញុំសុកចិត្តស្លាប់វិញប្រសើរជាងមានម៉ាក់បែបនេះអើយខ្ញុំជេរម៉ាក់រួចខ្ញុំក៏ដើរចេញខ្ញុំមិនដឹងថាក្រោយមកមានរឿងអីកាត់ឡើង ខ្ញុំមិនបានសម្លាប់ម៉ាក់មិនមែនខ្ញុំមិនជួយម៉ាក់ទេទាំងអស់នេះជាអបតហេតុខ្ញុំស្មានមិនដល់ថាឯងសង្ស័យខ្ញុំព្រោះតែរឿងនេះគិតថាខ្ញុំគឺជាឃាតករឯងយល់ច្រឡំលើខ្ញុំខូចចិត្តណាស់តែពេលយកមកគិតឲ្យច្បាស់ទៅតែឯងស្មានក៏មិនខុសទាំងអស់ ព្រោះខ្ញុំមានឱកាសជាច្រើនដងអាចខ្លាចជាឃាតករបានតែឯងបានជួយបញ្ឈប់ខ្ញុំព្រោះឯងធ្លាប់បង្រៀនខ្ញុំរឿងមួយ ប្រធានបទថ្ងៃនេះគឺការគ្រប់គ្រងអារម្មណ៍គឺការចាត់ការអារម្មណ៍ពួកយើងគ្រប់គ្នាសុទ្ធតែមានពេលអារម្មណ៍ប្រែប្រួលដូចជាពេលដែលយើងជួបរឿងអយុត្តិធម៌ឬក៏ជួបរឿងដែលគ្មានក្តីសុខយ៉ាងស្រាលយើងគ្រាន់តែទះតុកជេរមនុស្សយ៉ាងធ្ងន់គឺអាចខឹងនឹងមនុស្សធ្វើបាបមនុស្សហើយធ្ងន់បំផុតគឺខឹងដល់ចង់សម្លាប់មនុស្សទៀតផងសើចអី ពេលនោះខ្ញុំតាមទៅទាន់នោះខ្ញុំអាចនឹងសម្លាប់មនុស្សពិតមែន
អូហើយនឹងផឹងជឿយូរគេគៀបក្បាលមីលីខ្ញុំខឹងឡើងចង់វាយក្បាលគេបែក ដូច្នេះភាពឆេវឆាវគឺជាដើមហេតុនៃភាពអាក្រក់ព្រោះឆេវឆាវមួយពេលការខឹងនឹងបិទបាំងខួរក្បាលហើយធ្វើរឿងដែលធ្វើបាបអ្នកផ្សេងទៀតរួមទាំងខ្លួនឯងផងមានវិធីងាយស្រួលយកមកប្រើគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងបន្ថយការខឹងរបស់ខ្លួនឯងគ្រោះគ្នាអាចធ្វើតាមខ្ញុំបានណាហើយយើងយកដៃឆ្វេងចេញក្តាប់ឲ្យណែនហើយយកដៃស្ដាំក្តោបតាមទាន់ខ្ញុំអាចគ្រប់គ្រងអារម្មណ៍ខ្ញុំមិនបានហើយផឹងជឿយូរដែលខ្ញុំតាមទៅមិនទាន់ទើបខ្ញុំមិនបានវាយក្បាលគេបែកខ្ញុំគិតយល់ហើយថាខ្ញុំគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនបានទើបខ្ញុំគិតថាតទៅនេះបើសិនជាខ្ញុំខឹងខ្ញុំនឹងប្រើវិធីដែលឯងបង្រៀនខ្ញុំក្តាប់ដៃឆ្វេង ហើយយកដៃស្ដាំក្តោបពីលើដកដង្ហើមវែងៗ 2-3 នាទី ខ្ញុំដឹងថាប្រើវិធីនេះខ្ញុំពិតជាអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបាន ដុកទ័រខ្ញុំធ្វើជាកូនសិស្សឯងយូរខ្ញុំបានកម្រៃហើយខ្ញុំនៅផ្លូវបំបីរវាងល្អនិងអាក្រក់ខ្ញុំរើសយកមិនធ្វើអាក្រក់ លើកនេះខ្ញុំធ្វើដើម្បីបញ្ឆោតឃាតករចេញមកខ្ញុំបោកប្រើ Candy ហើយនិយាយខកនាងពេលចាត់ការរឿងនេះចប់ហើយខ្ញុំនឹងទៅសុំទោស Candy ខ្ញុំនឹងនាំនាងទៅហូប buffet seafood ដែលនាងចូលចិត្តបំផុតយកចិត្តនាងឲ្យល្អ ហើយនឹងឯងប្អូនស្រី ខ្ញុំសំណាងល្អដែលមានឯងជាប្អូនស្រីខ្ញុំបានឃើញคลิปឯងនៅក្នុងប៉ុស្តិ៍ Alpha ខ្ញុំរំភើបចិត្តណាស់ ពេលនោះចលាចលពេកទើបខ្ញុំបានត្រឹមតែតបឯងខ្លីៗព្រោះតែមានឯងទើបខ្ញុំទទួលបានភាពកក់ក្ដៅពីគ្រួសារ មានផ្លូវមាន់ អូដានខែហូបភ្លឺវ៉ាន់ទៅណា អរគុណហើយលោកអ៊ំ អេសាផ្លូវមិនតែមួយទេម៉ាក់ពិសាទៅណែម៉ាក់ ហើមកថតរូប ធ្វើមកឲ្យខ្ជូត ចាំឲ្យរឿងនេះចប់ខ្ញុំនឹងទៅផ្ទះជាមួយឯងទៅរកប៉ាម៉ាត់គ្រួសារហូបបាយជុំគ្នាល្អទេ មកហូបមីសិនទៅ បងមិនបានហូបបាយច្រើនថ្ងៃហើយអាចខូចកាពះណារឿងដែលហួសទៅហើយកុំគិតពីវាទៀតខ្ញុំបារម្ភសុខភាពបង បងគឺជាមនុស្សអត់បានការបងស្ដាយណាស់ដែលជាអាក្រក់ដាក់ដានខែបងចង់ដេញគេទៅបងមិនចង់ឲ្យគេមករកជើងទៀតព្រោះបងខ្លាចគេធ្វើបាបអូនខ្លាចអ្នកផ្ទះចលាចលបងគ្មានជំរឿនឡើយគេខ្លួនមួយអូននឹងកូនមាន3នាក់ឲ្យបងរើសបងគួរតែរើសជោគគេទើបត្រូវខើឡាននិយាយត្រូវណាស់គេកំពុងឈឺបើពួកយើងជោគចិត្តទុកដាក់នឹងគេនឹងមិនអាចខ្លាចទៅជាចឹងឡើយតាំងពីដឹងថាគេគឺជាកូនបងមិនដែលបានឲ្យអ្វីគេឡើយកុំថាឡើយកាដូសំបីតាអោប
ក៏បងមិនអាចបានអោបគេដែរថែមទាំងមិនហ៊ានប្រាប់គេរឿងនេះទៀតហើយឲ្យគេហៅបងថាអ៊ំអូនដឹងទេថ្ងៃនោះពេលដែលបងទៅដល់មន្ទីរពេទ្យគេបានស្លាប់បាត់ហើយបងចង់ទៅសុំទោសគេណាស់បងលែងមានឱកាសទៀតហើយបងយល់ថាខុសធ្ងន់ណាស់បងលែងមានឱកាសទៀតហើយបងចង់ធ្វើរឿងមួយទៀតបងដឹងថាអូនមិនចង់ឲ្យគ្រួសារនេះមាន5នាក់ទោះអូនមិនពេញចិត្តប៉ុណ្ណាលើកនេះសូមឲ្យអូនអត់ទ្រាំបងចង់ទិញភ្នូដាក់ដានខែសរសេរឈ្មោះគេថាស៊ីងធានឡាងព្រោះគេជាកូនប្រុសបងចង់ឲ្យគេប្រើតកោបង ធម្មតាបងចូលចិត្តមកហូបបាយនៅទីនេះពេលនេះបញ្ចុះគាត់នៅទីនេះគាត់ច្បាស់ជាសប្បាយចិត្តដានខែប៉ាចង់សុំទោសកូនខ្លាំងណាស់សង្ឃឹមថាឯងបានលឺឯងកំព្រួយអីខ្ញុំនឹងជួយមើលប៉ាឯងបងចូលចិត្តផ្កាថ្ងៃក្រោយចាំខ្ញុំឧស្សាហ៍យកផ្កាមកឲ្យសុភ័យបន្ទាប់របស់ខ្ញុំត្រូវតែមានឈ្មោះឯងលក់ឲ្យស្រួលចោលកុំបារម្ភអីលក់ឲ្យស្រួលចោលលោកសិញខ្ញុំសោកស្ដាយផងណាត្រូវហើយត្រូវថែរក្សាសុខភាពផងណាបែបនេះទើបដានខែគេសប្បាយចិត្តអរគុណពុនអ្នកស្រីណាអរគុណដែលបានមកមិនបាច់គួរសមទេឡំចាំខ្ញុំជួយអរគុណហើយអ៊ំសម្រាប់សិនទៅឲ្យម្នេះមកយើងឆាប់ទៅតោះចាំខ្ញុំយកទៅដាក់ស៊ុំឲ្យរូបថតគ្រួសារថតជុំទាំងគ្រួសារមានដានខែទៀតនេះថតតាំងពីពេលណារូបនេះដានខែថតទុកពេលដែលគាត់មកបង្រៀនប៉ាវះកាត់សពនៅផ្ទះអរគុណណាអូនសំឡាញ់បងចង់ដាក់តាំងកន្លែងណាក៏តាមចិនដាក់ត្រង់ណានៅក្នុងផ្ទះក៏បានសុំទោសណាតាមពិតឯងជួបរឿងមកច្រើនហើយខ្ញុំមិនគួរហាមឃាត់ឯងបើខ្ញុំចិត្តទូលាយព្រមទទួលឯងចូលមកប៉ាឯងក៏មិនបាច់ឈរនៅកណ្ដាលហើយខ្ញុំក៏មានកូនប្រុសថែមណែម៉ែតាមពិតបងប្រាប់ថាមិនបន្តម៉ាក់ទេថ្ងៃនោះនៅបន្ទប់សង្គ្រោះគាត់ប្រាប់ខ្ញុំថាខ្ញុំមិនបានច្រានម៉ាក់នាងធ្លាក់ចិនដើរទេខ្ញុំដឹងបងមិនបានធ្វើខ្ញុំដឹងម៉ាក់នាងគាត់ព្យាយាមដើម្បីការពារពួកនាងខ្ញុំមិនបន្ទោសម៉ាក់នាងទេប្រាប់ប៉ាផងចាំជាតិក្រោយយើងធ្វើជាឪពុកកូនគ្នាទៀតជីវិតមនុស្សជឹងមិនទៀងទាត់
មានមនុស្សជាច្រើនតែខ្ញុំក៏បានជួបជាមួយនឹងដានខែត្បិតតែក្តីសុខមានត្រឹមរយៈពេលខ្លីតែយើងក៏ធ្លាប់មានគ្នាទៅវិញទៅមកដានខែហត់ច្រើនណាស់ឲ្យគេបានសម្រេចចុះ